លោកគ្រូមហាដឹងបាននិយាយថាធឿនធារ៉ាស្អែកនេះអាចនឹងផ្លុំផេះលែងហុយដោយសារតែជួបរបស់ពិតគឺកីឡាករកូនកាត់អេស្ប៉ាញអេឌីរុសម្ចាស់ខ្សែក្រវ៉ាត់កម្រិតពិភពលោក6ស្ថាប័នបងប្អូនអ្នកនិយមគាំទ្រវិស័យប្រដាល់គុណខ្មែរជាតិនិងអន្តរជាតិប្រកាសជាបានស្គាល់ហើយនៅវត្តមានបាទលោកគ្រូមហាដឹងបាទដែលមានឈ្មោះថាសួងបញ្ញាបាទបងប្អូនលោកគ្រូសួងបញ្ញាតែងតែធ្វើការទស្សន៍ទាយជាមួយនឹងការប្រកួតក៏ដូចជាបាទធ្វើការបាទគាត់ប្រៀបធៀបគាត់វាយតម្លៃមុនការប្រកួតសម្រាប់ដៃគូនីមួយៗកីឡាករនីមួយៗក៏ដូចជាបាទមានជំនាញខាងរុំអំបោះឆៅផងដែរនៅក្នុងជំនួបជួបគ្នាដ៏កក្រើករវាងបាទការដណ្ដើមខ្សែក្រវ៉ាត់កីឡាករលំដាប់ជួរមុខគុនខ្មែរដែលមានរហាស្នាមថាអ្នកលេងកែងពិឃាតឬក៏ពួកថៅដៃពិឃាតធឿនធារ៉ានឹងត្រូវស្វាគមន៍ជាមួយនឹងកីឡាករកូនកាត់បាទរបស់អេស្ប៉ាញដែលមានឈ្មោះថាអេនឌីរុសនៅក្នុងការប្រកួតការពៀខ្សែក្រវ៉ាត់អំបោះឆៅលើកដំបូងរបស់ខ្លួនផងដែរធឿនធារ៉ាដោយនៅក្នុងនោះបាទលោកគ្រូមហាដឹងបាននិយាយថាធឿនធារ៉ាអាចនឹងផ្លុំផេះលែងហើយហើយសម្រាប់ការជួបជាមួយនឹងកីឡាករអេនឌីរុសនៅថ្ងៃស្អែកនេះដោយសារតែកីឡាករម្នាក់នេះគឺជារបស់ពិតរបស់ស៊ីនមកពីបរទេសផងដែរអេនឌីរុសបងប្អូនប្រិមិត្តបានដឹងគេមានអាយុ32ឆ្នាំកម្ពស់ 1.88 សង់ទីម៉ែត្រក្រងនៅខ្សែក្រវ៉ាត់កម្រិតពិភពលោករហូតដល់6ស្ថាប័នខ្សែក្រវ៉ាត់ធំធំមាន IPDC ISKA WBC ជាដើមសុទ្ធសឹងតែជាខ្សែក្រវ៉ាត់ដែលគេទើបតែឈ្នះថ្មីថ្មីគេគឺជាប្រភេទកីឡាករល្អកណ្ដាប់ដៃនឹងទាត់ហើយប្រកួតចន្លោះទម្ងន់72ដល់77គីឡូក្រាមឯណោះអញ្ចឹងគេអាចវាយបានច្រើនទម្រង់ជាពិសេសការប្រកួតរបស់គាត់នោះគឺទាំង MMA ទាំងប្រដាល់សកលទាំងសេរីគឺចេះមួយកំភ្លេតែម្ដងសម្រាប់កីឡាករបាទកូនកាត់បាទដូមីនីអេស្ប៉ាញម្នាក់នេះបាទអញ្ចឹងឃើញថាបងប្អូនប្រិយមិត្តគិតយ៉ាងណាខណៈដែលលោកគ្រូអេវថងនៅតែជាប់បំរាមនៅក្នុងស្រុកមិនអាចទៅផ្ដល់ប្លង់ឲ្យកីឡាករធឿនធារ៉ាបានដូចមុននោះទេដែលជាហេតុធ្វើឲ្យแฟนបាទគាត់គិតថាធឿនធារ៉ាអាចនឹងធ្វើកាងាររៀងធ្ងន់ដោយសារតែកីឡាករម្នាក់នេះបាទគេល្អបាទគេល្អគេតាន់គេស្វិតគេធន់ហើយក៏ជាម្ចាស់ខ្សែក្រវ៉ាត់ពិភពលោកនឹងច្រើនស្ថាប័នដូចធឿនធារ៉ាយ៉ាងដែរបងប្អូនប្រិយមិត្តអ្នកនិយមគាំទ្រវិស័យប្រដាល់គុណខ្មែរនៅក្នុងជំនួបជួបគ្នាដ៏កក្រើកនាថ្ងៃទី8នៅឯទឹកដីខេត្តសៀមរាបបាទតាមបណ្ដោយដងស្ទឹងសៀមរាបបាទនៃអង្គរវត្តនៃយើងគឺនឹងមានមហាព្រឹត្តិការណ៍ Gainsburg រាជសីគុណខ្មែរដែលនឹងធ្វើឡើងនៅថ្ងៃបាទទី8នេះហើយវេលាម៉ោង8យប់តទៅដែលមានវត្តមានកីឡាករល្បែងល្បីដូចជាធឿនធារ៉ាបាទច័ន្ទរតនាបាទសានគុណខ្មែរជាដើមសុទ្ធសឹងតែជាកីឡាករដែលជាកីឡាករលំដាប់ប្រភេទបាទល្អនៅក្នុងទឹកដីនៃប្រជាជាតិកម្ពុជាយើងអ្វីដែលរិតតែពិសេសគឺធឿនធារ៉ាអវត្តមានលោកគ្រូអេវថងដែលធ្លាប់តែឲ្យប្លង់ចំចំសម្រាប់នៃការប្រកួតហើយនេះគឺជាការប្រកួតការពៀខ្សែក្វាត់អំបោះឆៅលើកដំបូងរបស់ធឿនធារ៉ាផងដែរបាទហើយលោកគ្រូមហាដឹងបងប្អូនបានស្គាល់ហើយគាត់បានធ្វើការទស្សន៍ទាយបាទធ្វើការប៉ាន់ស្មានសម្រាប់ការប្រកួតអញ្ចឹងលោកគ្រូថាធឿនធារ៉ាអាចនឹងចត់បាយដូចជាប៉ះជាមួយនឹងប៉ាវែលអញ្ចឹងបាទធឿនធារ៉ាអាចនឹងចត់បាយអាចនឹងផ្លុំផេះលេងហុយដូចប៉ះជាមួយនឹងប៉ាវែលដែរអញ្ចឹងបងប្អូនប្រិយមិត្តការចែករំលែករបស់ខ្ញុំបាទនៅរឿងរ៉ាវខ្លីៗអរគុណច្រើនជួយរៀបរៀងបងប្អូនកុំភ្លេចបាទជួយចុច Like Share Comment ម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗជាច្រើនពីខ្ញុំបាទពុញញ៉ាញ់គុណខ្មែរ Sport ផងដែរសម្រាប់រឿងរ៉ាវថ្មីខ្ញុំបាទនឹងចែករំលែកតេតិនតនឹងបាទការប្រកួតដ៏កក្រើកមួយ
មួយកម្មវិធីទៀតបាទមានផលសុភ័ណ្ឌនឹងត្រូវការពីខ្សែក្រវ៉ាត់ដោយត្រូវប៉ះជាមួយនឹងកីឡាករលំដាប់មកពីសង្វៀនថៃហ្វៃបាទដែលធ្លាប់បាទស្មើជាមួយនឹងសានឆៃទៀតផងអរគុណច្រើនជម្រាបលា